បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានៅតាមបណ្ដាញ YouTube បាទថ្ងៃនេះខ្ញុំមានវីដេអូមួយដើម្បីធ្វើបង្ហាញចែកជូនពុកម៉ែបងប្អូនណាបាទការចាក់តសបាទចាក់តសអឺលបងកម្ពស់3ម៉ែត្របាទហើយនេះឥដ្ឋបាទឥដ្ឋរៀបឥដ្ឋហ្នឹងពុកម៉ែបងប្អូនណាមានឥដ្ឋ21ម៉ែត្រឥដ្ឋចាក់ហ្នឹងរៀប1ម៉ែត្រហើយបានសំណាញ់ពីលើហ្នឹង1ម៉ែត្រទៀតពុកម៉ែបងប្អូន ទាំងអស់វា3ម៉ែត្របងប្អូនណាបាទហើយស្អាតលបងធ្វើឲ្យស្អាតបងប្អូនហើយតម្លៃធូរថ្លៃមែនទែនបាទ1ម៉ែត្រតែ53ដុល្លារបងប្អូនណាបាទបងប្អូនចំណាប់អារម្មណ៍អាចតាក់ទងបានបាទខ្ញុំទទួលធ្វើ25ខេត្តក្រុងពុកម៉ែបងប្អូនណាបាទពុកម៉ែបងប្អូនអាចតាក់ទងអឺតាមលេខទូរស័ព្ទបាទហើយលបងនេះ គឺមានតម្លៃធូរមែនទែនពុកម៉ែបងប្អូនណាបាទតម្លៃធូរណាឃើញទេពុកម៉ែបងប្អូនណាបាទរៀបហើយអញ្ចឹងឲ្យស្អាតបាទឥដ្ឋ21ម៉ែត្រឥដ្ឋ10អឺឥដ្ឋចាក់នឹង1ម៉ែត្រសំណាញ់ពីលើនឹង1ម៉ែត្រទៀតពុកម៉ែមកបិទជើងមកស្អាតបាទហើយតសទំហំវា15 15ធ្នឹម18ជុំបាទដែក3ដើមដែកសសដែកធ្នឹម4ដើមពុកម៉ែបងប្អូនណាគឺតម្លៃធូរថ្លៃគឺថាស្អាតបាទ ស្អាតមែនទែនបងប្អូនរឹងមាំបាទធានាគុណភាពឲ្យ100%បាទនិយាយថាតម្លៃធូរហើយអឺស្តង់ដាស្អាតពុកម៉ែបងប្អូនណាបាទពុកម៉ែបងប្អូនមានតម្រូវការតាក់ទងបាទតាក់ទងបានខ្ញុំទទួលធ្វើ25ខេត្តក្រុងពុកម៉ែបងប្អូនណាបាទសូមអរគុណ។